ថតអញ្ចឹងមិនថតដែរថយអីគេថតដែរ1 2 3នេះតែដល of his head. សំថាទូកតែមើលសំថាទូកមិនថាទូកអើយមើលមើលថាទូកអើយអូយអីសំថាទូកអើយមកអីអីថតអីធំមើលមើលអូស្អប់ហ្នឹងអូយមើលសំខាន់ទីមើលយើងឈូតមែនចូលទៅមួយមែនយើងឈូតមែនយើងឈូតមែនហើយមកមកនេះហើយអូខ្ញុំចាប់ចំណាយមកមកមកនេះអូយបាយបាយ I love you ចាំជួបគ្នាក្នុងសបិនអញយកអឺតូតឹកដាក់ពីហ្នឹងពីដល់នោះវិញអូហើយហើយថាម៉ែឆ្លងនោះអូអញ្ចឹងហ៎អូធ្វើចឹងមកទៀតនោះម៉ែសុកផែសុកមួយឈរឈរយកមកមេងតតតពេញតតតតកំដាប់ឯងគេI'm sorry.
មតាមែនមកប៉ុណ្្នឹងម៉ែអរគុណខ្លាំងមែនទែនដែលបានទស្សនាវីដេអូនឹងតាំងពីដើមរហូតដល់ចប់ហ្នឹងហើយថ្ងៃនេះខ្ញុំមកថតនៅថ្មយកពុកម៉ែបងប្អូនទាំងអស់គ្នាហើយបើសិនជាស្រឡាញ់ចូលចិត្តវីដេអូហ្នឹងកុំភ្លេចចុច like ចុច subscribe មួយដើម្បីទទួលបានវីដេអូថ្មីពីខ្ញុំតទៅទៀតអរគុណច្រើនសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយបាយបាយ hello អាច hello bye bye